This means to be relevant. ហើយការទាំងអស់នេះយើងចង់និយាយអំពីភាពពាក់ព័ន្ធ At the heartbeat of time. មានដើរឲ្យទាន់ក្នុងពេលទាន់សម័យ Understanding what's going on. យល់នៅអ្វីដែលកំពុងតែកើតឡើង When the Bible was written in the original language, នៅពេលដែលព្រះគម្ពីរបានសរសេរឡើងនៅក្នុងភាសាមុនគេបាទក្នុងភាសាដើម it was then translated into Latin, ហើយបន្ទាប់មកបកប្រែទៅជាភាសាឡាតាំង and only the people that understood Latin could read it. ហើយសម្រាប់ពេលនោះអ្នកនិយាយយល់ឡាតាំងគាត់អាចអានបានតែប៉ុណ្ណោះ And the Bible became less and less relevant for the people. ហើយពេលនោះហើយព្រះគម្ពីរដែលมันអាចឲ្យគ្រប់គ្នាបានយល់បាន Because they could not understand or read it. ដោយសារពួកគេមិនចេះអានឬក៏យល់ Then a man named Martin, ហើយមានបុរសម្នាក់គាត់ឈ្មោះថា Martin he translated it into the language the people were speaking and reading. ហើយគាត់បានបកប្រែព្រះគម្ពីរទៅជាភាសាដែលមនុស្សគាត់អាចអានហើយនឹងយល់បាន And the Bible became relevant again. ហើយនៅពេលនោះហើយព្រះគម្ពីរគាត់ចាប់ផ្ដើមទាន់សម័យមនុស្សអាចយល់បាន And we are living in a crazy time. ហើយយើងទាំងអស់គ្នារស់នៅក្នុងពេលវេលាមួយដែលមិនគួរឲ្យជឿ Where we can walk around with our Bible every day. ដែលយើងអាចដើរទៅមកជាមួយនឹងព្រះគម្ពីរដែលយើងមាននៅក្នុងដៃជារៀងរាល់ថ្ងៃ Because the whole Bible is inside our smartphone. ព្រោះថាព្រះគម្ពីរទាំងមូលអាចនៅក្នុងទូរស័ព្ទរបស់យើង And here there is two Khmer versions. ហើយនៅភាសាខ្មែរមានពីរការបកប្រែផ្សេងគ្នា And you know the good thing about the Khmer version? ហើយបងប្អូនដឹងអត់មានចំណុចល្អពីគម្ពីរភាសាខ្មែរ If you download it on your phone, បើសិនបងប្អូនទាញយកមកដាក់ក្នុងទូរស័ព្ទយើង somebody already read it for you. ហើយមានអ្នកដែលគាត់អានឲ្យបងប្អូនស្រេច And you can press play. បងប្អូនគាត់ចុចលេង ជំពូក4កូនចៅជាទីស្រឡាញ់អើយសូមកុំជឿអស់អ្នកដែលថា With the guitar player. ជាមួយនឹងអ្នកលេងហ្គីតាទៀត នៅជាមួយនោះឡើយត្រូវលបងលោគេមើលដើម្បីឲ្យដឹងថា This is how you can listen to the Bible every day. នេះគឺជារបៀបដែលយើងអាចស្ដាប់ព្រះគម្ពីរជារៀងរាល់ថ្ងៃ And you know the Bible is also translated for the children. ហើយបងប្អូនដឹងអត់នៅក្នុងកម្មវិធីហ្នឹងព្រះគម្ពីរក៏បានបកប្រែសម្រាប់កុមារដែរ You can download an app and the children can already read and listen and play with the Bible. បាទយើងអាចទាញយកកម្មវិធីនោះមកសម្រាប់កុមារដែលពួកគាត់អាចបើកមើលហើយនឹងគាត់អាចស្ដាប់យល់ Because times are changing. វាដោយសារតែពេលវេលាចាប់ផ្ដើមផ្លាស់ប្ដូរ 10 years ago, 10ឆ្នាំមុន I went to the concert and everybody was raising their hands and yeah. ទៅការផ្គុំតន្ត្រីមួយហើយមនុស្សគ្រប់គ្នាលើកដៃ yeah 10 years later, everybody still raises their hand, 10ឆ្នាំក្រោយមកគ្រប់គ្នាក៏នៅតែលើកដៃឡើង but everybody is filming តែគ្រប់គ្នាគេថត because nobody is alone anymore. ព្រោះថាអត់មានណានៅម្នាក់ឯងទៀតទេ Everybody is on social media. គ្រប់គ្នានៅគេមានប្រព័ន្ធសង្គមរបស់គេ I need to record it for YouTube ខ្ញុំត្រូវតែថតដាក់ YouTube because that's where people live. ព្រោះពេលនោះហើយបើ YouTube នឹងឯងគេចូលមើលច្រើន On Facebook, នៅទំព័រ Facebook I cannot eat my meal unless I share it with the world first. ខ្ញុំមិនអាចញ៉ាំបាយបានទេព្រោះខ្ញុំថតរូបផុសឲ្យគេផ្ញើ But they can only look what I eat. ពួកគេអាចមើលនៅអ្វីដែលខ្ញុំញ៉ាំ I recommend to share like that. It's better. បាទខ្ញុំសូមផ្ដល់យោបល់ឲ្យយើងចែកកម្លែកបែបហ្នឹងល្អប្រសើរជាង Then what the food looks like when you let it go. បាទខ្ញុំបាទនេះគឺជាបាទចង់និយាយថាយើងចែកកម្លែកមុនពេលយើងញ៉ាំជាជាងក្រោយពេលយើងញ៉ាំ Because some things are more relevant. ព្រោះមានការមួយចំនួនដែលវាបាទ We are reaching a new generation. បាទយើងមានន័យថាយើងឆោងចាប់អ្នកចំនួនថ្មី And in Cambodia we're using Facebook. ហើយនៅប្រទេសកម្ពុជាយើងគឺពួកគាត់ប្រើប្រាស់ Facebook ច្រើន And this preaching will be on Facebook next week. ហើយអធិប្បាយព្រះបន្ទូលនេះនឹងនៅលើ Facebook នៅសប្តាហ៍ក្រោយ And you can share it with your friends. ហើយបងប្អូនអាចចែករំលែកជាមួយមិត្តភ័ក្តិបាន Maybe we need to cut out some things. ប្រហែលយើងត្រូវបាទកាត់ចោលនៅចំណុចណាមួយ But mostly the good stuff is on it. ប៉ុន្តែភាគច្រើននៅការល្អទាំងអស់គឺនៅលើទំព័រ Facebook Because God likes to do new things. ព្រោះតែព្រះជាម្ចាស់ព្រះអង្គចូលចិត្តធ្វើអ្វីដែលថ្មី God loves to do new things. ព្រះអង្គទ្រង់ស្រឡាញ់នឹងចាប់ផ្ដើមនៅអ្វីដែលថ្មី We read this in the Bible. យើងអាចអាននៅក្នុងព្រះគម្ពីរ Look, I am making everything new. មើលយើងបានធ្វើអ្វីទាំងអស់សុទ្ធតែថ្មី
God loves to do new things. ព្រះជាម្ចាស់ព្រះអង្គស្រឡាញ់នឹងធ្វើអ្វីដែលថ្មី And still, ប៉ុន្តែវានៅតែមាន God is still the same. ចង់និយាយថាប៉ុន្តែព្រះអង្គនៅតែដដែល He makes new and is still the same. ព្រះអង្គបង្កើតថ្មីជាច្រើនប៉ុន្តែព្រះអង្គទ្រង់នៅតែដ It ដែល can be confusing. มันអាចធ្វើឲ្យយើងច្បុកច្បល់បានទេ God does not change. ព្រះជាម្ចាស់ទ្រង់មិនដែលផ្លាស់ប្ដូរឡើយ People change. មនុស្សផ្លាស់ប្ដូរ The times change. ពេលវេលាផ្លាស់ប្ដូរ The city changes. ទីក្រុងផ្លាស់ប្ដូរ The media changes. បាទប្រព័ន្ធផ្សព្វផ្សាយប្ដូរ The music changes. តន្ត្រីចាប់ផ្ដើមប្ដូរ I don't listen to the music my parents listen to. ខ្ញុំមិនស្ដាប់ទៅកាន់តន្ត្រីដែលឪពុកម្ដាយខ្ញុំស្ដាប់ទេ Everything changes. អ្វីគ្រប់យ៉ាងចាប់ផ្ដើមផ្លាស់ប្ដូរ God is always relevant. ព្រះជាម្ចាស់ទ្រង់តែងតែទាន់សម័យក្នុងពេលបច្ចុប្បន្ន And the church is always relevant too. ហើយក្រុមជំនុំគួរតែបែបនោះដែរ Everything that grows changes. អ្វីទាំងអស់ដែលលូតលាស់នឹងនាំមកនូវការផ្លាស់ប្ដូរ And also the church is growing. ហើយក្រុមជំនុំក៏ចាប់ផ្ដើមលូតលាស់ដែរ You know, I grew up and my parents took me to their church. ហើយខ្ញុំធំធាត់ឡើងបងប្អូនឪពុកម្ដាយខ្ញុំបាននាំខ្ញុំទៅកាន់ព្រះវិហាររបស់គាត់ And it was so boring. សម្រាប់ខ្ញុំផ្ទាល់គឺធុញមែនទែន It was so boring. ធុញមែនទែន I did not understand what was going on. ខ្ញុំអត់យល់នៅអ្វីដែលកាត់ឡើង And they were singing songs that were 100 years old. ពួកគេច្រៀងបទចម្រៀង100ឆ្នាំមុន And the people were old. ហើយបាទអ្នកទៅទីនោះក៏ចាស់ And the music was old. ហើយបទតន្ត្រីក៏សេរីចាស់ដែរ And I was bored. ហើយនៅពេលនោះខ្ញុំក្មេងខ្ញុំធុញ It was not relevant for me. ព្រោះថាវាអត់តាក់ទងអីនឹងខ្ញុំសោះ I did not pay attention. ខ្ញុំអត់មានចាប់អារម្មណ៍អីទេ I was only thinking about when is it over, when I can go and have some fun. ហើយខ្ញុំគាត់គិតថាពេលណាចាប់ទៅខ្ញុំទៅក្រៅសប្បាយ We, as ICF, ក្នុងនាមយើងជាក្រុមជំនុំ ICF we constantly ask ourselves what church needs to be like to attract people. បាទយើងជាក្រុមជំនុំតែយើងសួរមកកាន់ខ្លួនឯងជានិច្ចកាលថាតើក្រុមជំនុំបែបណាដែលធ្វើដើម្បីតាក់ទាញទៅកាន់មនុស្ស And again, in this year, we will make some changes បាទដូចគ្នានៅក្នុងឆ្នាំនេះយើងនឹងមានការផ្លាស់ប្ដូរមួយចំនួន because it's 2020. ពីព្រោះថា2020 It's a new year. ឆ្នាំថ្មី Things change. អ្វីផ្សេងចាប់ផ្ដើមផ្លាស់ប្ដូរ The way we do church needs to develop as រ well. បៀបដែលយើងបង្កើតឲ្យមានក្រុមជំនុំកើតឡើងក៏មានការផ្លាស់ប្ដូរដែរ The next value I want to talk about is excellent. តម្លៃមួយទៀតដែលខ្ញុំចង់និយាយគឺភាពល្អឥតខ្ចោះ We give our best for God. បាទយើងថ្វាយឬក៏ផ្ដល់នូវអ្វីដែលល្អបំផុតចំពោះព្រះ The Queen of Sheba saw the palace. ព្រះនាង Sheba គាត់បានមកឲ្យឃើញរាជវាំង She saw everything they had. ព្រះនាងបានឃើញអ្វីគ្រប់យ៉ាងដែលព្រះបាទសាឡូមោនមាន And she saw the servants, ហើយព្រះនាងក៏ឃើញអ្នកបម្រើនៅទីនោះ how they live together, របៀបដែលគេរស់នៅជា how មួយ they គ្នា act together. របៀបដែលគេធ្វើសកម្មភាពជាមួយគ្នា And then she went to the worship hall ហើយព្រះនាងបានទៅកន្លែងថ្វាយបង្គំ and she saw how Solomon worshiped God. ហើយព្រះនាងបានឃើញរបៀបដែលព្រះបាទសាឡូមោនថ្វាយបង្គំព្រះ And she was amazed. ហើយព្រះនាងពិតជាស្ញប់ស្ញែងជាខ្លាំង It was that wow effect. គេប្រៀបបានដូចជាគេ affect មួយថា wow អញ្ចឹង Wow! wow This is what church should be like. នេះគឺជាអ្វីដែលក្រុមជំនុំគួរតែមានបែបហ្នឹង The opposite of boring. ផ្ទុយពីការធុញទ្រាន់ Wow! wow Here are people that love each other ដែលមនុស្សស្រឡាញ់គ្នាទៅវិញទៅមក and they give their best. ហើយពួកគេថ្វាយនៅអ្វីដែលល្អបំផុត The church is not a good enough place. បាទក្រុមជំនុំមិនមែនគ្រាន់តែជាកន្លែងដែលគេថាល្អគ្រប់គ្រាន់ទេ I grew up in the church, and when a family bought a new sofa, ខ្ញុំធំធាត់ឡើងនៅក្នុងក្រុមជំនុំហើយនៅពេលដែលមានគ្រួសារមួយគាត់ទិញសាឡុងថ្មី they brought the old sofa that was still good enough, brought it to church. គេនាំសាឡុងដែលនៅល្អគ្រប់គ្រាន់គេនាំយកមកព្រះវិហារ And the church looked like a second-hand shop. ហើយនៅព្រះវិហារប្រៀបបានដូចជារបស់មកទឹក I like my new sofa, but the other one, it's good enough for the house of God.
ដូច្នេះខ្ញុំស្រឡាញ់សាឡុងថ្មីរបស់ខ្ញុំតែអាចារ្យរបស់ខ្ញុំនឹងខ្ញុំគិតថាល្អគ្រប់គ្រាន់សម្រាប់ព្រះដំណាក់របស់ព្រះ This is wrong. បាទការគិតនេះខុសហើយ I remember one time there was a wedding ខ្ញុំចង់ចាំថាមានពេលមួយមានមង្គលការកើតឡើង and somebody brought the cake that was left over to the church on Sunday. ហើយមានអ្នកគាត់បានយកនំខេកដែលនៅសល់ហ្នឹងយកមកថ្ងៃអាទិត្យ And the pastor said, no, ហើយគ្រូគង្វាលបានប្រាប់ថាទេអត់យកទេ if you want to do it right, បើសិនជាអ្នកចង់ធ្វើដោយរបៀបត្រឹមត្រូវ bring the fresh cake to the church first. នាំនំខេកដែលល្អមកព្រះក្រុមជំនុំមុន And you take the leftover for your party. ហើយអ្នកអាចយកនំដែលនៅសល់សម្រាប់កម្មវិធីយើងទៅ Because the house of God is not a leftover shop. ពីព្រោះថាព្រះដំណាក់របស់ព្រះមិនមែនកន្លែងដែលរបស់សល់យើងយកមកទេ The house of God is the most beautiful place. ព្រោះព្រះដំណាក់របស់ព្រះអង្គគឺជាកន្លែងដែលស្រស់ស្អាត One time, a company, they bought new computers. មានពេលមួយដែលក្រុមហ៊ុនមួយគេទិញ computer ថ្មី The old computers were still okay, but slow. បាទ computer ផ្សេងចាស់របស់គេហ្នឹងវានៅតែដំណើរការតែវាយឺត And the company said, we will donate the old computer to the church. ហើយក្រុមហ៊ុនហ្នឹងគេនិយាយថាអូខេគេនឹងផ្ដល់គឺជូនទៅកាន់ថ្វាយទៅនៅក្នុងព្រះវិហារ And the pastor said, no, ហើយគ្រូគង្វាលនិយាយថាទេ the church ក្រុមជំនុំ deserves the new computer. You keep the old one. សាកសមនឹងទូយក computer ថ្មីព្រោះថាអ្នកឯងអាចរក្សាចាស់ទុកចុះ How do we think about the house of God? តើយើងគិតពីព្រះដំណាក់របស់ព្រះយ៉ាងរបៀបណា It is not a good enough place. ព្រោះថាមិនមែនជាកន្លែងដែលយើងគិតថាល្អគ្រប់គ្រាន់ទេ It's where people give their best. ប៉ុន្តែជាកន្លែងដែលមនុស្សអាចថ្វាយនៅអ្វីល្អបំផុត It's where we worship God, ជាកន្លែងដែលយើងថ្វាយបង្គំព្រះ the God that created heaven and earth, តែជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដី that gave the best creative power in making everything beautiful. ដែលព្រះអង្គបង្កើតនៅរាល់អ្វីគ្រប់យ៉ាងយ៉ាងល្អឥតខ្ចោះ In my garden, there is many different kinds of grass. ហើយនៅក្នុងសួនរបស់ខ្ញុំគឺមានស្មៅផ្សេងជាច្រើន God did not just say, I make one kind of grass, it's enough. ហើយព្រះអង្គមិនបានមានព្រះបន្ទូលថាព្រះអង្គបង្កើតស្មៅតែមួយប្រភេទគឺល្អគ្រប់គ្រាន់ទេ Many different kinds. បាទគឺច្រើនប្រភេទមែនទេ Because God gives the best for us. ព្រោះថាព្រះអង្គផ្ដល់នូវអ្វីដែលល្អបំផុតសម្រាប់យើង And God gave his best with his son. ហើយព្រះអង្គទ្រង់បានផ្ដល់អ្វីដែលល្អបំផុតគឺព្រះអង្គប្រទានព្រះរាជបុត្រារបស់ព្រះអង្គ It's not like, oh, I have two sons. មិនមែនមានន័យថាព្រះអង្គមិនមែនដូចព្រះអង្គខ្ញុំមានបុត្រាពីរនាក់ One I like very much. ហើយមួយអង្គដែលយើងស្រឡាញ់ខ្លាំង And the other one is actually getting on my nerves a lot. ហើយម្នាក់ទៀតដែលតែងតែធ្វើឲ្យយើងខ្ញាល់ជាច្រើន You know, I will send him to die for the people. អូខេខ្ញុំនឹងបញ្ជូនគាត់ទៅដើម្បីសគត់សម្រាប់មនុស្ស Jesus took his one and only beloved son ប៉ុន្តែព្រះយេស៊ូវបានចាត់ព្រះរាជបុត្រាតែមួយគត់របស់ព្រះអង្គ to take the sins of the world. បាទដើម្បីទទួលយកអំពើបាបនៃលោកីយ៍នេះ He gave nothing second. ព្រះអង្គអត់បានផ្ដល់នូវអ្វីដែលគឺជាថាមទឹកទេ He gave his best. ព្រះអង្គផ្ដល់ល្អបំផុត This is the God that we have. នេះគឺជាព្រះដែលយើងមាន And it's an attitude, ហើយការទាំងនោះបង្ហាញអំពីអត្តចរិត giving the best wherever we are. យើងផ្ដល់នូវអ្វីដែលល្អបំផុតទោះបីជាយើងនៅកន្លែងណាក៏ដោយ It's also about when we give our first fruits, ដូចគ្នាដែរនៅពេលដែលយើងថ្វាយផលផ្លែដំបូង our offering. ថ្វាយប្រាក់ដង្វាយ Is it the first piece that we give to God? តើគឺជាចំណុចមុនដំបូងឬដែលយើងថ្វាយព្រះ Or is it, oh, what is left over? ឬក៏យើងថា oh, អូអីគេនៅសល់ខ្ញុំថ្វាយ God, here. This is all I have. ណាមានតែប៉ុណ្្នឹងបងអើយ It's an attitude of saying God first. ប៉ុន្តែគឺជាច្រឹកលក្ខណៈរបស់យើងអត្តចរិតយើងដែលយើងថាព្រះអង្គនេះគឺជាអ្វីដែលគុណមាន It has to do with the way we work. វាត្រូវតែតាក់ទងនឹងរបៀបដែលយើងធ្វើការ Working with excellence. ធ្វើដោយមានភាពល្អឥតខ្ចោះ Do you know the slides that you see every Sunday? តើបងប្អូនដឹងអត់ថា slide នៅខាងលើដែលបងប្អូនឃើញជារៀងរាល់ថ្ងៃអាទិត្យ The process for the slide starts on Tuesday morning. ដំណើរការនៃការធ្វើ slide ទាំងអស់នោះគឺចាប់ផ្ដើមនៅថ្ងៃអង្គារពេលព្រឹក Where the preacher starts to think about what to talk about. នៅពេលដែលគ្រូកង្វាលចាប់ផ្ដើមគិតពីអ្វីដែលគាត់នឹងអធិប្បាយ On Wednesday, there is a meeting of all the preachers.
នៅថ្ងៃពុធយើងមានការជួបជុំគ្នារវាងអ្នកដែលអធិប្បាយព្រះ And then we discuss the notes. បន្ទាប់មកយើងពិភាក្សាអំពីអ្វីដែលយើងនឹងចែកចាយ On Thursday, there is a translation team that makes it English and Khmer. នៅថ្ងៃប្រហោះមានក្រុមបកប្រែគាត់បកប្រែពីអង់គ្លេសមកខ្មែរ And then on Friday, the design team designs each slide. ហើយនៅថ្ងៃសុក្រក្រុមកែច្នៃពួកគេកែច្នៃ slide ទាំងអស់នោះឲ្យបានស្អាត Just to show it for a few seconds on Sunday night for you. ដើម្បីបង្ហាញសម្រាប់បងប្អូនទៅ2-3វិនាទីនៅថ្ងៃអាទិត្យតែប៉ុណ្ណោះ Just for a few seconds for you tonight. សម្រាប់តែ2-3វិនាទីសម្រាប់បងប្អូនមើលនៅយប់នេះ You will never see these slides again. បងប្អូននឹងអត់ឃើញ slide នៅខាងលើទៀតទេ There's people in the background, they are giving their best. ព្រោះថាមានអ្នកដែលនៅខាងក្រោយពួកគេខំប្រឹងធ្វើយ៉ាងល្អបំផុត We could just put a word on it, យើងគ្រាន់តែដាក់មួយពាក្យនៅលើខាងលើហ្នឹង just a Bible verse. ឬក៏គ្រាន់តែខគម្ពីរនៅលើបានទេ No, there's somebody saying, no, that's not enough. ទេប៉ុន្តែមានអ្នកមួយចំនួននៅខាងក្រៅគេនិយាយថាអូមិនទាន់ល្អគ្រប់គ្រាន់ទេ God deserves the best. ព្រះអង្គទ្រង់ស័ក្តិសមនៅអ្វីដែលល្អ The people that are in here, they deserve the best. ហើយមនុស្សដែលនៅទីនេះពួកគាត់ស័ក្តិសមនឹងទទួលអ្វីដែលល្អ And this is a value that we have in our church. ហើយនេះគឺជាតម្លៃដែលយើងមាននៅក្នុងក្រុមជំនុំយើង Everybody is giving their best. គ្រប់គ្នាផ្ដល់នៅអ្វីដែលល្អបំផុត The Bible says, whatever things you are doing, do them well. Remember that you are serving the Lord. You are not only serving people. នៅក្នុងព្រះគម្ពីរបានចែងថាគ្រប់កិច្ចការដែលបងប្អូនធ្វើចុះធ្វើឲ្យអស់ពីចិត្តដោយធ្វើថ្វាយព្រះជាម្ចាស់ដែរគឺមិនមែនធ្វើសម្រាប់នោះលោកទេ This can put some people under pressure. ព្រោះការទាំងអស់នឹងនាំឲ្យមនុស្សមួយចំនួនគាត់មានសម្ពាធ The pressure not to make mistakes. សម្ពាធដែលមិនបង្កើតកំហុស Fear of failure. ដែលគាត់ភ័យខ្លាចថានឹងបរាជ័យ God can handle our mistakes. ព្រះជាម្ចាស់ទ្រង់អាចគ្រប់គ្រងនៅកំហុសរបស់យើងបាន Never be afraid to make them. បងប្អូនកុំបាច់ភ័យខ្លាចថានឹងបង្កើតកំហុសទេ Because giving the best does not mean to be a perfectionist. ពីព្រោះថានៅពេលដែលយើងថ្វាយអ្វីដែលល្អបំផុតមិនមែនចាំបាច់ថាយើងស្ទាត់ជំនាញនោះទេ It is something that comes from the heart. ប៉ុន្តែគឺជាអ្វីមួយដែលចេញពីចិត្ត One time Jesus was talking to a lot of people. មានពេលមួយព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់មនុស្សជាច្រើន And then he saw they were very hungry. ហើយព្រះអង្គក៏បានឃើញថាពួកគេឃ្លានជាខ្លាំង And then he said to one of his followers, buy some food. ហើយព្រះអង្គមានព្រះបន្ទូលទៅកាន់អ្នកបម្រើឬក៏កូនសិស្សរបស់ព្រះអង្គថាចូលរកអាហារឲ្យគេញ៉ាំទៅ And he said, no, we don't have so much money for so many people. ហើយកូនសិស្សក៏បាននិយាយថាអត់មានលុយគ្រប់គ្រាន់សម្រាប់មនុស្សច្រើនអ្នកនោះទេ And there were thousands of people. ហើយពេលនោះមនុស្សរាប់ពាន់អ្នក And then another one came, ហើយមានម្នាក់ទៀត another មក disciple, សិស្សម្នាក់ទៀតបានមក and says, there is a boy who has 5 bread and 2 fish. ដែលគាត់និយាយថាមានក្មេងប្រុសម្នាក់ដែលគាត់មាននំប៉័ង5ដុំនិងត្រី2កន្ទុយ It's not enough. វាមិនគ្រប់គ្រាន់ទេ But Jesus took it. ប៉ុន្តែព្រះយេស៊ូវបានយក Jesus thanked God. ព្រះយេស៊ូវអរព្រគុណព្រះបិតា And they started to pass out. ហើយពួកគេចាប់ផ្ដើមចែកសម្រាប់មនុស្ស And everybody had food. ហើយពេលនោះមនុស្សគ្រប់គ្នាមានអាហារ Actually more than enough. តែពិតទៅលើសពីគ្រប់គ្រាន់ទៅទៀត What seemed to be not enough, អ្វីដែលយើងមើលទៅដូចជាមិនគួរឲ្យគ្រប់គ្រាន់ if we give it, ប៉ុន្តែនៅពេលដែលយើងថ្វាយ Jesus makes it into more than enough. ហើយព្រះយេស៊ូវទ្រង់ធ្វើឲ្យការទាំងអស់នោះលើសពីភាពគ្រប់គ្រាន់ទៀត When we give what we have, នៅពេលយើងថ្វាយនៅអ្វីដែលយើងមាន He makes a miracle. ព្រះអង្គនឹងធ្វើការអស្ចារ្យតាមរយៈ Because ការ it's the heart of that boy. ព្រោះថាគឺជាដួងចិត្តរបស់កុមារម្នាក់នោះ That's all I have. គឺជាអ្វីដែលខ្ញុំមានទាំងអស់នឹងឯង And he offers it to Jesus. ហើយគាត់បានថ្វាយទៅកាន់ព្រះយេស៊ូវ Jesus loves if we give the best we have. ព្រះយេស៊ូវទ្រង់ស្រឡាញ់មែនទែននៅពេលដែលយើងថ្វាយនៅអ្វីដែលល្អបំផុតយើងមាន If I look back into our church, បើសិនខ្ញុំមើលត្រឡប់ក្រោយទៅកាន់ក្រុមជំនុំរបស់យើង we started in a living room with just a few people. យើងចាប់ផ្ដើមនៅក្នុងបន្ទប់ប្រជុំមួយដែលមានមនុស្សតិចអ្នកមែនទែន And then a few people more came. ហើយបន្ទាប់មកមានមនុស្សមួយចំនួនចាប់ផ្ដើមមកចូលរួមទៀត And we gave the best from the first moment. ហើយយើងថ្វាយយ៉ាងល្អបំផុតចាប់ពីចំណុចដំបូងដែលយើងធ្វើ Quality is important. យើងគិតថាគុណភាពគឺសំខាន់ It was never perfect, ប៉ុន្តែវាមិនដែលល្អឥតខ្ចោះទេ but we made the best of what we had. ប៉ុន្តែយើងធ្វើឲ្យល្អនៅអ្វីដែលយើងមាន Do you know how the first office looked like? បងប្អូនដឹងអត់ថាការិយាល័យមុនដំបូងយ៉ាងម៉េច
It was in the bedroom of Sopal and me. បាទគឺនៅក្នុងបន្ទប់គេងរឿងសុផលហើយនឹងខ្ញុំ ICF office. បាទ ICF ការិយាល័យរបស់ ICF And then we had a few children that came to our church. ហើយយើងក៏ចាប់ផ្ដើមមានកុមារមួយចំនួនមកក្នុងព្រះវិហារយើង We had no roof. យើងអត់មានដំបូល They said outside if it was raining or the sun was coming down. ពួកគេអង្គុយនៅខាងក្រៅទោះបីជាមានភ្លឺព្រះអាទិត្យឬក៏ភ្លៀង But we gave the best that we had. ប៉ុន្តែយើងផ្ដល់នូវអ្វីដែលល្អដែលយើងមាន And then we had teenagers. តោះមកយើងចាប់ផ្ដើមមានយុវជន And we gave the best what we had with the teenagers. ហើយយើងក៏ផ្ដល់នូវអ្វីដែលល្អបំផុតដែលយើងមានដែរ We always wanted something better, ពួកយើងតែងតែចង់បានអ្វីដែលល្អប្រសើរ but we always worked with what we had at the moment. ប៉ុន្តែយើងតែងតែធ្វើនៅអ្វីដែលយើងកំពុងតែមានក្នុងខណៈពេលនេះ And then we made a plan what the campus will look like. ហើយចាប់ផ្ដើមយើងរៀបចំគម្រោង We didn't make just one បរិវេណ plan. របស់យើងនៅកន្លែងនេះនឹងទៅជាយ៉ាងណា I យើងមិន think រៀប we តែមួយ made ទេ about 12 plans. បាទខ្ញុំគិតតែមួយទេខ្ញុំគិតគម្រោង12នោះ Working hard, ដែលយើងធ្វើការឲ្យខ្លាំង even if it was hot, ទោះបីជាវាក្តៅយ៉ាងណាក៏ដោយ giving the very best. បាទយើងផ្ដល់ល្អបំផុត And then we started to dig the ground and prepare the campus. តោះមកយើងចាប់ផ្ដើមជីកដីហើយយើងចាប់ផ្ដើមរៀបចំបរិវេណដីយើង And we started to plant trees, ហើយយើងចាប់ផ្ដើមដាំដើមឈើ build the first buildings. ហើយយើងចាប់ផ្ដើមកសាងអគារមុនដំបូង We did not have the money to complete it, យើងអត់មានលុយគ្រប់គ្រាន់ដើម្បីបញ្ចប់ទេ but we built with what we had. ប៉ុន្តែយើងកសាងនៅអ្វីដែលយើងមាន And then we took the kids underneath the roof ហើយ here. បន្ទាប់យើងយកក្មេងៗមកលេងនៅក្រោមដំបូលនេះ And they were playing in the dirt because we didn't have a solid ground. បើថាពេលនោះគេលេងនៅលើដីទេបើថាអត់ទាន់ចាក់សាប But you know what? តែបងប្អូនដឹងមានរឿងអីកើតឡើង The ground, there was no trash. បាទប៉ុន្តែនៅលើដីហ្នឹងអត់មានសម្រាមទេ We pick up the trash. យើងរើសសម្រាមអស់ But we cannot change that it's only dirt. ប៉ុន្តែយើងមិនអាចផ្លាស់ប្ដូរវាបានទេមានតែដី And then when we moved the 180 here, ហើយនៅពេលដែលយើងនាំក្រុមយុវជនមកកន្លែងនេះដូចគ្នា the stage was only a tape. បងប្អូនអើយឆាកយើងបិទស្គុត Just to kind of give a vision, we will have a stage one day. បាទយើងដើរដឹងថាយើងដាក់និមិត្តថ្ងៃណាមួយយើងមានឆាកហើយ We didn't have one, but we have tape. បាទយើងអត់មានឆាកទេឥឡូវនេះមានតែស្គុត That's the best we had at this បាទ moment. ពេលនោះឯងល្អបំផុតដែលយើងមាននោះ And now look at what we have. ហើយឥឡូវនេះសូមមើលនៅអ្វីដែលយើងមាន It started small, វាចាប់ផ្ដើមពីចំណុចតូច and we always gave our best. ហើយយើងតែងតែផ្ដល់យ៉ាងល្អបំផុតដែលយើងមាន Everyone, គ្រប់គ្នា we give the best with what we have. យើងថ្វាយនៅអ្វីដែលល្អបំផុតជាមួយនឹងអ្វីដែលយើងមាន If you only have one chair, បើសិនជាបងប្អូនមានកៅអីតែមួយ if it's broken, fix it. បើសិនជាវាខូចជួសជុលវា If it's dirty, clean it. បើសិនជាវាប្រឡាក់យើងសម្អាតវា Give the best with what you have. បាទថ្វាយនៅអ្វីដែលល្អឥតខ្ចោះនៅអ្វីដែលយើងមាន Even if you have only this place, ទោះបីជាយើងមានតែកន្លែងប៉ុណ្ណឹង we need to keep it clean. យើងត្រូវតែថែរក្សាសម្អាតវាបានស្អាត We need to fix what is broken. យើងត្រូវតែជួសជុលនៅអ្វីដែលបាក់បែកខូចខាត We cannot make this into a golden palace. យើងមិនអាចរៀបចំកន្លែងដូចជានគរមួយដែលពោពេញដោយមាសប្រាក់ទេ But it's the attitude ប៉ុន្តែជាពីអត្តចរិតរបស់យើង that if it's broken, we fix it. ដែលយើងគិតថានៅពេលដែលវាខូចខាតយើងជួសជុលវា If it's dirty, we clean it បើសិនវាកខ្វក់យើងសម្អាតវា and clean it again. ហើយសម្អាតវាម្ដងទៀត Doesn't matter if it's used. វាមិនចង់និយាយថាវាគ្មានបញ្ហាទេទោះបីជាវាប៉ាត់ធ្លាប់ប្រើរួចហើយ If I don't have money to buy a new one, បើសិនជាខ្ញុំអត់ទាន់មានលុយទិញអាថ្មី I keep clean and fix what I have. ខ្ញុំនៅតែបន្តសម្អាតនិងជួសជុលនៅអ្វីដែលខ្ញុំមានឥឡូវ Because there is two worlds we can live in. ពីព្រោះថាយើងមានពិភពលោកពីរដែលយើងអាចរស់នៅក្នុងហ្នឹង The one world is with God, ពិភពលោកមួយគឺយើងអាចរស់នៅជាមួយព្រះ where the church is relevant and we give out the best. ដែលជាក្រុមជំនុំដែលមានភាពពាក់ព័ន្ធហើយយើងផ្ដល់នៅអ្វីដែលល្អបំផុត And the other one is the world of the devil, ហើយពិភពលោកមួយទៀតគឺជាពិភពលោករបស់អរិយ where it's boring ដែលពោពេញដោយភាពធុញទ្រាន់ and the church is good enough. ហើយក្រុមជំនុំយើងគិតថាល្អគ្រប់គ្រាន់ហើយ Good enough. ល្អហើយ The best for me, the rest for God. អ្វីដែលល្អបំផុតសម្រាប់ខ្ញុំនៅសល់សម្រាប់ព្រះ And we can choose which
world we want to live in. ហើយយើងអាចជ្រើសរើសបានតើពិភពលោកមួយណាដែលយើងអាចរស់នៅបាន I want to live in a world where I give God my best. ខ្ញុំចង់រស់នៅក្នុងពិភពលោកដែលខ្ញុំអាចថ្វាយព្រះអង្គនៅអ្វីដែលល្អបំផុត But for this, I need to say no to the devil ដើម្បីការទាំងអស់នេះកើតឡើងខ្ញុំត្រូវនិយាយថាទេចំពោះអរិយ that keeps telling me, ដែលវាតែងតែប្រាប់ខ្ញុំ oh, it's good enough. ល្អគ្រប់គ្រាន់ហើយ You don't need to prepare so much. มันចាំបាច់រៀបចំច្រើនពេកទេ Doesn't matter if we miss a slide. មិនអីទេបើសិនយើងបាត់បង់ slide មួយ Doesn't matter if something is not prepared so well. វាមិនអីទេបើសិនយើងអត់បានរៀបចំល្អនោះ I want to live in a world, in a church, where we have people that love the best. ខ្ញុំចង់រស់នៅក្នុងពិភពលោកមួយឬក៏មានក្រុមជំនុំមួយដែលយើងចង់ធ្វើអ្វីដែលល្អបំផុត Do you know how much the band practices to be ready on a Sunday night? បងប្អូនដឹងអត់ថាតើក្រុមរបស់យើងអនុវត្តប៉ុណ្ណាដើម្បីត្រៀមសម្រាប់ថ្ងៃអាទិត្យយប់ They come here at 3 o'clock in the afternoon ពួកគេមកទីនេះម៉ោង3ល្ងាច to prepare ដើម្បីរៀបចំ that everybody plays together, ហើយគ្រប់គ្នាអាចលេងប្រគំតន្ត្រីជាមួយគ្នា that there is no breaks between the songs. ដែលថាអត់មានចន្លោះនៅក្នុងបទចម្រៀងមួយទៅចម្រៀងមួយ Why? ហេតុអី So that you can have the maximum experience with God and not be 3 distracted. បងប្អូនអាចមានពេលវេលាជាមួយនឹងព្រះយ៉ាងល្អដែលមិនមានការរំខាន They practice in their free time. ពួកគេអនុវត្តនៅពេលដែលគេទំនេរ There is no stand here with the notes of the singers. បាទគឺអត់មានកន្លែងដាក់បទចម្រៀងឲ្យគាត់មើលហើយនឹងអានទេ You know why? បងប្អូនដឹងអត់ថាហេតុអី Because they give their best ពួកគេថ្វាយនៅអ្វីដែលល្អបំផុត and they know every word by heart ហើយពួកគេស្គាល់នៅបទចម្រៀងទាំងអស់នោះនៅក្នុងចិត្តរបស់គេ before they stand on stage and sing a new song. មុនពេលដែលគេឈរនៅលើឆាកច្រៀងបទចម្រៀងថ្មី Because they give the best. ព្រោះថាគេថ្វាយនៅអ្វីដែលល្អបំផុត Because they serve God. ព្រោះថាគេបម្រើព្រះ And I love this value of excellence in our church. ហើយយើងចូលចិត្តតម្លៃនៃភាពល្អឥតខ្ចោះនៅក្នុងក្រុមជំនុំរបស់យើង